Chat KH គឺជាប្រព័ន្ធឆ្លើយតប chat AI។ ជំរាបសួរអតិថិជន Chat KH ទាំងអស់គ្នា។សម្រាប់អតិថិជនដែលកំពុងស្វែងរកប្រព័ន្ធ Auto Reply Comment នៅពេលដែលភ្ញៀវគាត់ comment សួរថា how much តម្លៃប្រមាណនៅក្នុង post របស់យើងនោះ system វានឹងធ្វើការឆ្លើយតប comment ហើយនឹងទាញភ្ញៀវដែល comment ហ្នឹងចូលទៅកាន់ chat ដោយស្វ័យប្រវត្តិតែម្ដងហើយយើងអាចធ្វើការផ្ញើជាសំឡេងជារូបភាពជាវីដេអូបិទការលក់តែម្ដងហើយមិនមែនមានត្រឹមតែមុខងារប៉ុណ្ណឹងទេសម្រាប់អតិថិជនដែលគាត់ចង់ធ្វើការ follow up បិទការលក់ជាមួយនឹងអតិថិជនចាស់ៗពីមុនដែលធ្លាប់ chat មកកាន់យើងក៏បានដែរយើងគ្រាន់តែចុច scan តែមួយខ្វាច់គឺយើងអាចធ្វើការប្រមូលព័ត៌មានក៏ដូចជាផ្ញើសារទៅកាន់ពួកគាត់ដើម្បីផ្ដល់ជា promotion ឬក៏ព័ត៌មានផ្សេងៗនៅក្នុង page របស់យើងទៅកាន់ពួកគាត់បិទការលក់បានលឿនផងដែរអញ្ចឹងសម្រាប់អតិថិជនដែលគាត់ចង់បានប្រព័ន្ធឆ្លើយតបសារ auto reply នេះអាចធ្វើការទាក់ទងមកកាន់ Chat KH បានបាទអរគុណ។ បានផល Chat KH របស់បងនិយាយទៅស្រួលប្រើបងជួយខ្ញុំបានច្រើន។ ប្រើបងបងបងឲ្យល្អប្រើបងអញ្ចឹងខ្ញុំចង់ទិញថែមមួយឆ្នាំហ្មងណា។ សម្រាប់ chat bot ហ្នឹងល្អអូនកម្មវិធីហ្នឹងល្អខ្លាំងហ្មងជួយយើងបានច្រើន។ Chat KH ល្អប្រើបងហើយវាជួយបានច្រើនបងវាជំនួយបានច្រើនហើយបើតាម page ខ្ញុំបងហើយខ្ញុំបក chat ច្រើនបងអញ្ចឹងបើសិនជាខ្ញុំប្រើកម្លាំងពលកម្មមនុស្សប្រើការសុទ្ធហ្មងក៏ធ្វើអត់ទាន់ដែរបងហើយ Chat KH ហ្នឹងដល់ពេលយើងដាក់ keyword ត្រូវទៅគេចុចមកវាសម្រួលបងវាអាចថាសម្រួលដល់កម្លាំងពលកម្មយើងបានដល់70%បងហើយសល់បានចិត្តបានដាក់មនុស្សចូលបន្ថែមបង។ ហើយនឹងតើតើនឹង message យើងរៀបចំនៅក្នុងហ្នឹងភ្ញៀវចូលទៅមើល page យើងគេចង់ចុចទៅលើអីមួយគឺយើងមានរៀបចំឡើងមើលទៅគឺតាក់ទាញខ្លាំងទាំងរូបភាពទាំងតែគេចង់មើលពីអីមួយវាមានតាំងពី caption មានទាំងការសរសេរបរិយាយទាំងតម្លៃទាំងអីនៅលើហ្នឹងណាគឺវាជួយបានច្រើនហើយមួយទៀតភ្ញៀវគាត់ងាយស្រួលគាត់ចង់ដឹងពីផលិតផលណាមួយគឺគាត់ចុចទៅលើហ្នឹងតែហ្មងទៅ chat bot ហ្នឹងពិសេសថងរូបភាពហ្នឹងហ្មងរូបភាពបានចែកថាយើងចង់ដឹងពីផលិតផលអីមួយ page នេះមានផលិតផលអីខ្លះគឺចូលទៅមើល chat bot ហ្នឹងឃើញទាំងរូបឃើញទាំងអក្សរឃើញទាំងអីផ្សេងៗនៅហ្នឹងណាហើយគាត់ចង់ដឹងអីគាត់ចុចចូលទៅមើលទៅហើយសួរនាំអ្នកលក់។